មកចាំមើល អូពូកែមែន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 សៀសុនស្វែងជាមួយខ្ញុំទៅមកស្វែងជាមួយគ្នាទាំងអស់គ្នាពូកែមែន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  លើ ដី ពូ កែមែន ស្រី ពូកែមែន នៅក្នុងលោកបងស្រឡាញ់តែអូនមួយគត់ស្រីដែលបរិសុទ្ធនៅក្នុងជីវិតបងស្រឡាញ់ស្រឡាញ់ស្រីនៅក្នុងលោកស្រីចិត្តល្អស្រីបសំរត់ថ្លៃ អញ្ចឹងប្រាក់មែន លោកគ្រាន់តែបញ្ចេញតិចតួចឲ្យគាត់មើលទៅបានហើយ ខ្ញុំបញ្ចេញបានតាចាំមើលទៅចាំមើលហឹកអេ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  អុយអុយហើយនេះមកជាឯងមិនយកជើងទាត់បាល់ទៅឯង បាល់មិនប្រកាសថាត្រូវតែយកជើងមកទាត់នោះទេក្នុងចិត្តមានបាល់ជើងយើងក៏មានបាល់ដែរក្នុងចិត្តគ្មានបាល់ជើងយើងក៏គ្មានបាល់ដែរក្នុងចិត្តមានបាល់មួយជើងយើងក៏មានបាល់មួយដែរក្នុងចិត្តមានបាល់ពីរជើងក៏មានបាល់ពីរដូចគ្នាដែរតើនេះអ្វីអ្វីស្ថិតនៅលើការយល់ឃើញរបស់ចិត្តទាំងអចិត្តមានបាល់3ជើងក៏មានបាល់ ជា 3 ជ្រៅមែន អត់ទេខ្ញុំបានឃើញគេទាត់បាល់បានហើយទៅតាមគេទៅ ពីពេលអាត្មានេះខ្ញុំគួរធ្វើអីណោះអេពេលនេះខ្ញុំគួរធ្វើអីមិនក៏ខ្ញុំភ្លេចអស់យ៉ាងអញ្ចឹងណោះអូយតើខ្ញុំគួរធ្វើកិច្ចការស្អីខ្លះទៅនោះស្អីគេញាប់វិញខោអូទូរស័ព្ទអាឡូបងស្រី សួរណាឯងចាំថាថ្ងៃនេះត្រូវធ្វើអីទេ ត្រង់អាមិញនេះខ្ញុំកំពុងត្រឡប់ថាតើថ្ងៃនេះខ្ញុំគួរធ្វើអ្វីខ្លះទៅ ហូបបាយណា អូហូបបាយហ៎នៅឃើញនៅឃើញហើយបានណាខ្ញុំចាំហើយមិនអីទេលាបងស្រីតែបង្ហើយកំណត់ហេតុនេះឲ្យចប់ គេឡប់ឡប់អញ្ចឹង តែតែអញ្ចឹង អញ្ចឹងអសាភ្លេចរឿងរ៉ាវទាំងឡាយអញ្ចឹង អ្វីក៏មិនចាំដែរ វេទនាមែនណោះ លោកមិនជឿបរទេសមែនទេប៉ុន្តែមើលទៅលោកដូចណាស់ព្រោះថាអារម្មណ៍ភ្នែករបស់លោកវែងហើយច្មោះរបស់លោកថែមទាំងស្រួយទៀតឲ្យខ្ញុំទាញមើលសិនលោកគឺជាជនជាតិអាមេរិកមែនទេលោកគឺជាជនជាតិកូរ៉េមែនទេលោកគឺជនជាតិអាហ្វ្រិក គួរធុញមែន អញ្ចឹងនិយាយទៅមើលលោកចេះអង់គ្លេសដែរទេរូបរាងលោកណាមើលទៅសមជាអ្នកពូកែណាខ្ញុំនិយាយអង់គ្លេសមិនបានច្រើនទេប៉ុន្តែបើច្រៀងអង់គ្លេសគឺច្រៀងបានច្រើនអាលីកាតូអាលីកាតូ នេះជាជប៉ុនតានិយាយច្រើនម្ល៉េះ ត្រូវហើយក្នុងនាមខ្ញុំជាប្រធានសមាគមនិយាយច្រើនទៅមហាជនគេចូលចិត្តណា ហើយចុះនាងមានធ្លាប់ឃើញសៀវសុនគេធ្លាប់ទាត់បាល់ដែរទេ ធ្លាប់ឃើញខ្ញុំបានឃើញដល់ផ្ទាល់មែនណាមានមួយលើកនោះខ្ញុំបានឃើញមនុស្សម្នាក់គប់បាល់ទៅសៀវសុនក្រោយមកសៀវសុនភ្ញាក់អារម្មណ៍គេក៏ទាត់បាល់នោះមកវិញ ហើយស្មារតីអ្នកណាក៏មានដែរសំខាន់គេទាត់បានល្អឬក៏អត់ កម្លាំងគេខ្លាំងណាស់ ខ្លាំងដូចយន្តហោះអញ្ចឹង ហើយខ្លាំងជាងយន្តហោះទៅទៀត កុហកទេដឹងស្បត់ទេ អត់កុហកទេខ្ញុំសុំស្បាត់ ឆ្នាំនេះខួបកំណត់បងស្រីរបស់ខ្ញុំគួរជូនអ្វីទៅគាត់ទៅណោះអឺជូនឆ្នាំងភ្លើងម៉ាស៊ីនទឹកក្រឡុកអីម៉ាស៊ីនទឹកក្រឡុកណាឬមួយគ្រឿងសម្អាងធ្វើឲ្យគាត់តបតែងខ្លួនស្អាត គេនេះថាគេចេះកិច្ចហ៎ ជាធម្មតាគេតែងតែកិច្ចមែនតែមិននឹកស្មានថាគេខ្លាចជាងចឹងនេះគួរតែមិនអីទេ គួរតែស្អីទៅវាដេញចឹងឲ្យគិតយ៉ាងម៉េចទៅសម្រាប់ហើយដែលខ្ញុំគប់សាសាបើខ្ញុំគប់ខ្លាំងតិចគេស្លាប់បានហើយមើលចុះ និយាយទៀតទៅយកល្អនិយាយបំភ្លឺជាងនេះទៀតទៅ មកមែនទេដឹងមើលចុះគេមិនកម្រាលសោះ យ៉ាងម៉េចទេធ្វើពុតទេអីសៀសុនក្រោកឡើងមក ហេហេហេភ្ញាក់ឡើង សៀសុន ភ្ញាក់ឡើងអូយ នេះនេះ ហេហេ តើធ្វើយ៉ាងម៉េចទៅណែណែណែយកល្អធ្វើចលនាដង្ហើមមកគេទៅ ចលនាដង្ហើមខ្ញុំចេះទេនឹងធ្វើវិញទៅ ខ្ញុំក៏មិនចេះដែរបើខ្ញុំចេះខ្ញុំចាំអាចត្រាលោកទេ គិតយ៉ាងម៉េចទៅ អញ្ចឹងរៀនបណ្ដាឲ្យយើងជួយធ្វើចលនាគេបណ្ដាទៅ មកឲ្យរៀនយ៉ាងម៉េចទៅរៀនយ៉ាងម៉េចមិនបានទេឥឡូវយើងសាកល្បងមកមើលនេះចុះនាងធ្វើមុនទៅ លោកឈួតទេអីនេះ ហើយយ៉ាងនៅសោយទៀតអីនាងសំជាមនុស្សទេឲ្យឆាប់ឡើងឆាប់ឡើង ណែណែណែទាំងពីរជាណានឹងរំលោភបងប្រុសខ្ញុំថយទៅថយទៅថយទៅបងប្រុសអូយវីបវីបហើយគេរំលោភបងទៀតហើយហាត់ទៅហាត់ទៅឡើងណែណែហាត់តិចទៅហាត់តិចទៅឡើងឡើងឡើងហាត់ទៅហាត់ទៅ ហេមកស្អីមិនបានជាបោះមកទីនេះ មិញឯងធ្វើស្អីហើយពីអ្នកនោះធ្វើអីឯងនេះតបាត់ហើយតែឯងធ្វើស្អីហ្នឹងសួរឯងក៏ឯងភ្លេចដែរអីមិនក៏កខ្វក់មែនឆាក់ទៅទឹកភ្លាមទៅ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  បាទ តែមិញបងឃើញប្រុសនោះគេថាឯងណា មិនអាចទេ ពិតមែនណា បែដេអញ្ចឹងហ៎ ប្រាប់ថាអត់មានពាក់ព័ន្ធនឹងបាល់លោកទេជំងឺគេរើឡើងទៀតហើយខ្លាចស្អី គេពិតជាមានជំងឺមែនណា លោកពូអាពេលពូទៅដល់ពូផ្ញើសម្បត្តិឲ្យខ្ញុំដែរទេស ង្ឃឹមថាខ្ញុំផ្ញើសម្បត្តិឲ្យនាង ត្រូវហើយមានមិត្តភក្តិបរទេសម្នាក់អាចកើនភាសាអង់គ្លេសមួយកម្រិត ខ្ញុំប្រាប់ហើយថាខ្ញុំមិនចេះភាសាអង់គ្លេសទេ មែនទេ នាងត្រូវការខ្ញុំសរសេរសម្បត្តិភាសាចិនឲ្យនាងទេ អញ្ចឹងក៏បានបង្ខំចិត្តរៀនភាសាចិនក៏ល្អ ត្រូវតែប្រឹងប្រែងរៀនសូត្រកុំខកគេត្រូវតែរៀនទៅហើយចុះឡើងមកហើយចាំខ្ញុំសរសេរសម្បត្តិមកឲ្យនាងណាលា លាយលាយ លាសិនហើយ ខ្ញុំនិយាយឲ្យ អង់គ្លេសខ្ញុំចាប់បានហើយបាយបាយអេ ភ្នំសៅសើភ្នំខុនលុនឆ្ងាយពេកហើយហេភ្នំកូនមីនៅណាចេះនៅណាចេះអូព្រះហើយនៅពោសើណោះគិតយ៉ាងម៉េចចេះណោះហ៎មិនបានទេមិនបានទេភ្នំស៊ឺមីល្អតែមនុស្សស្រីច្រើនណាស់យល់ល្អតែវិហារសាលេងវិញទើបមានមនុស្សផ្កា សាមាសម្ពុទ្ធបើបាសក់ចង់រៀនវិជាគុណទៅហើយទាត់បាល់គឺមិនអាចទេ អរគុណព្រះរាជគុណ គឺខំប្រឹងអត់ប្រយោជន៍ណាហើយវិជាគុណហើយទាត់បាល់ខុសគ្នាឆ្ងាយណាស់ទាត់បាល់គ្មានបាយស៊ីទេសំខាន់គឺជំរុញផ្នែកទេសចរក្នុងប្រទេសឲ្យបានល្អ ខ្ញុំមិនអស់សង្ឃឹមទេជួយខ្ញុំផង ណែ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 យើងបើកលុយឲ្យពួកឯងរួចរាល់អស់ហើយណារាប់ឲ្យច្បាស់សិនទៅចាំទៅផ្ទះបើមិនចឹងទេបាត់អត់ទទួលខុសត្រូវទេ យកទុកសិន តាសុនតាសុនតាសុន លោកប្រធានចិន តាសុនអបអរសាទរ អបអរខ្ញុំទៀតហ៎ការដ្ឋានត្រូវរំសាយទៅហើយខ្ញុំត្រូវបាត់បង់ការងារហើយណា បើចឹងកាន់តែល្អហើយតាសុននាងអីទេហ៎ប៉ាចំសេរបស់នាងបានចូលក្នុងក្រុងស្នើសុំឥឡូវនេះគេអនុញ្ញាតហើយអាចទៅនៅក្នុងក្រុងបានហើយ ពិតមែនណា ពិតមែនមនុស្សទាំងឡាយកំពុងតែរងចាំការអនុញ្ញាតមានតែនាងទេដែលគេអនុញ្ញាតរួចហើយការងារនេះនាងឈប់ក៏តែបានដែរ អូមិនបានទេខ្ញុំនៅបារម្ភពីបងប្រុសខ្ញុំ អូយកុំបារម្ភពីរឿងនេះប្រហែលជាបងប្រុសនេះគេចូលចិត្តការរស់នៅក្នុងទីក្រុងមែនទេទីនោះងាយស្រួលរកលុយហើយគ្រូពេទ្យក៏ច្រើនដែរក្រោយពេលដែលរកលុយបានហើយនាងអាចបញ្ជូនបងអូននាងទៅព្យាបាលនៅបរទេសមែនទេហ៎ អេពិបាកណាស់ខ្ញុំកើតនៅទីនេះធំនៅទីនេះខ្ញុំមិនអាចចិត្តទៅទេម្យ៉ាងទៀតទីនេះមានមនុស្សច្រើនណាស់គឺសត្វតែស្អីគេនោះខ្ញុំអើយខ្ញុំ សត្វតែស្អី ត្រូវប្រាំផ្ញើបានច្បាស់ទៅបាន នាងហ៎ស្អីគេស្អីគេហ្នឹងហ៎ អើការពិតលោកដឹងទៅហើយលោកនៅធ្វើពុតដាក់ខ្ញុំទៀតទេ ខ្ញុំប្រាប់ពួកឯងហើយណាការងារត្រូវប្រឹងប្រែងធ្វើយ៉ាងណាលឿនបន្តិចបើមិនចឹងទេប្រកាសជាមិនទាន់ពេលវេលាគេទេ មេកាលី តាសុនមិនមានកាយហ្នឹង មេកាលីខ្ញុំចង់ចេញពីក្រុង ទៅក្រុងហ៎អបអរសាទរ ខ្ញុំចង់ចូលក្រុង ដូច្នេះហើយខ្ញុំអបអរសាទរ លោកចូលចិត្តឲ្យខ្ញុំទៅហ៎ អឺមិនជារឿងចូលចិត្តឬមិនចូលចិត្តទេវាគឺជារឿងល្អតា អេជាធម្មតាលោកចេះតែសម្លឹងមើលមុខខ្ញុំលោកអត់មានលួចស្រឡាញ់ខ្ញុំទេហ៎ អត់មានទេអត់មានទេអឺនិយាយលេង ឥឡូវនេះអត់មានមនុស្សផងសារភាពទៅបើមិនអញ្ចឹងទេមិនក៏សម្លឹងមុខខ្ញុំរាល់ថ្ងៃ ខ្ញុំគឺជាអ្នកគ្រប់គ្រងប្រកាសជាត្រូវសម្លឹងមើលកម្មកររាល់ថ្ងៃចឹងហើយបើនាងមិនជឿទេហ៎នាងសួរឈាមមើលអាឈាមណា មានកាយទៅ ប្រាប់គេទៅខ្ញុំឧស្សាហ៍សម្លឹងមើលឯងទេ ប្រាប់ហើយ ហ៎អាបានហើយទៅចុះបាទនេះ អូតាសុនណានាងកុំពិបាកចិត្តពេកមកពេលចុងក្រោយនេះចាំខ្ញុំដួសមួយចានពេញឲ្យ លបងលៀង ហើយនាងចង់ធ្វើអីហ្នឹងចាំស្មានតែនាងតើអីវ៉ាន់មួយថ្ងៃវាហត់ខ្លាចនាងហត់រហូតដល់ឈឺទើបដួសស៊ុបមួយចានឯនាងហើយនាងចង់ធ្វើអី ត្រូវហើយត្រូវហើយលោកយកចិត្តទុកដាក់នឹងខ្ញុំណាសំជាមិត្តល្អមែន អូយ បងស្រីឯកន្លែងថាមានការសំខាន់ចង់និយាយជាមួយខ្ញុំហ៎ស្អីទៅ ត្រូវហើយណែបងចង់សួរឯងរឿងមួយណាឯងមានធ្លាប់គិតចង់ចូលក្រុងទេឯងនិយាយទៅ ចូលក្រុងធ្វើអីទៅបងស្រី គឺទៅនៅក្នុងក្រុងហ្នឹងណា អូភូមិក្បែរនេះហ៎ខ្ញុំមិនដែរទៅផងខ្ញុំប្រកាសជាចង់ អើយឆាប់ឆ្លើយភ្លាមមក ប្រកាសជាចង់ប៉ុន្តែសួរហើយទៅដល់ក្រុងខ្ញុំអាចចេញក្រៅបានទេ ចង់ចេញហ៎កុំសង្ឃឹមនៅក្នុងក្រុងមនុស្សច្រើនឡានក៏ច្រើនចោលប្លន់ក៏ច្រើនរំលោភក៏ច្រើនសុទ្ធតែជាមនុស្សមិនល្អបើអត់មានបងឯងកំដៅហាត់ផ្ដេសផ្ដាយសោះនៅមានទៀតណាបងត្រូវហាត់វិជ្ជាគុណជាច្រើនដើម្បីរកលុយទៀតផងណា បងស្រីមិនឲ្យខ្ញុំបោកកាអាមិនឲ្យខ្ញុំដាំបាយមិនឲ្យខ្ញុំទៅទិញមកហូបអញ្ចឹងត្រង់ទីក្រុងខ្ញុំមិនខ្លាចជាមនុស្សអត់បានការទៅហើយទេអី អ្នកណាថាឯងអត់បានការ ខ្ញុំគឺអញ្ចឹងមែនហ្នឹងធម្មតាទៅហើយនៅតែឲ្យបងមើលថែខ្ញុំទៀតមិនអត់បានការទេ ថ្ងៃក្រោយកុំនិយាយអញ្ចឹងទៀតដឹងទេបងឲ្យឯងនៅកំដរបងណា មនុស្សនៅក្នុងក្រុងគួរតែច្រើនជាងមនុស្សនៅជនបទមែនទេ ប្រកាសតែ ហើយបើមនុស្សច្រើនគួរតែមានប្រុសច្រើនជាងមែនទេយល់ស្របទេអញ្ចឹងមនុស្សកាន់តែច្រើនបងមានពេលរៀបការក៏កាន់តែច្រើនដែរយ៉ាងម៉េចបងយល់ស្របទេស្រីពីមកបងស្រី អេឯងថាខ្ញុំមនុស្សស្រឡាញ់បងហីមានមនុស្សច្រើនណាស់ស្រឡាញ់បងនោះ អញ្ចឹងមានពេលកាន់តែច្រើនមែនទេអញ្ចឹងហើយដើម្បីអនាគតរបស់បងដើម្បីបងអាចរៀបការបានខ្ញុំសម្រេចចិត្តចូលទៅក្នុងទីក្រុងពួកយើងចូលពួកយើងចូលចូលទីក្រុង ត្រូវដែរចង់ស្គាល់មនុស្សឲ្យកាន់តែច្រើនអាចស្គាល់លោកគ្រូពេទ្យពូកែប្រហែលជាអាចព្យាបាលជំងឺឯងឲ្យឆាប់ជា វិជ្ជបណ្ឌិតស្អីឲ្យតែបងរៀបការបានទៅចាប់រឿងបាត់ទៅហើយសម្រាប់ចឹងចាប់ថ្ងៃស្អែកចូលក្រុង ចាប់សិនចាប់សិនចាប់សិន អីទៀត ឯងស្មានថាកំពុងទិញម្ហូបអីឲ្យបងគិតមើលសិន បានថ្ងៃស្អែកបងប្រកាសជាចូលក្រុងថ្ងៃស្អែកប្រកាសជាចូលក្រុង បងស្រីអាឡោះអាឡៃមិនដាច់ហារតីឬ ឯងនៅក្មេងយ៉ាងនេះកុំសាំញ៉ាំពេកណាមើលតែឯងដូចតាចាស់ មែនទេបងស្រីអាខ្ញុំមានយោបល់មួយយល់អស់ពួកយើងស្នាក់នៅក្បែរភូមិនេះទៅយើងសាររបស់អារម្មណ៍ចាក់ចេញពីស្រុកកំណើតតដាច់ចិត្តឬក៏មិនដាច់បើសិនជាមិនដាច់ចិត្តទេត្រឡប់មកវិញបើសិនជាដាច់ចិត្តហើយយើងចាក់ចេញទៅតែម្ដងយ៉ាងម៉េចដែរ លប់សតិឯងស្មានទៅទេសចរឲ្យភូមិក្បែរនេះស្អីបើសម្រាប់ចិត្តទៅហើយមិនអាចបកក្រោយទេឯងដឹងដែរទេត្រូវតែធ្វើក្បាលរឹងតិចទៅ បាន អេចម្លែកមែនយ៉ាងហោចណាស់ក៏យើងរើទៅនៅខេត្តផ្សេងដែរមិនក៏គ្មានអ្នកណាមកជួនដំណើរយើងយ៉ាងនេះណោះ ជាធម្មតាពួកយើងធ្វើឲ្យគេស្អប់យើងខ្លាំងពេកទេដឹងបានជាគ្មានអ្នកណាម្នាក់មកជួនដំណើរយើងអញ្ចឹងបងស្រី បងនិយាយស្អីមកឆៅបន្តិចតែឯងជាមនុស្សល្អឧស្សាហ៍ជួយគេគ្មានមូលហេតុថាគេមិនមកជួនដំណើរ ហើយហើយចោះតាមមើលប្រហែលជាគ្មានអ្នកណាម្នាក់អាឡោះអាឡៃចំពោះពួកយើងទេក្រោយពេលដែលយើងទៅបាត់ហើយក៏គ្មានអ្នកណាក៏នឹកពីយើងដែរ បានអញ្ចឹងគឺគ្មានជំងឺនឹកស្រុកកំណើតគឺគ្មានត្រូវអីអាឡោះអាឡៃទៀតទេចង់យ៉ាងម៉េចក៏បានដែរ ភាសាណា ឆាប់សាន តែទេ ចង់ទៅប្រាប់ខ្ញុំអាម៉ាតអត់ទុកខ្ញុំជាមិត្តភក្តិទេអីណែខ្ញុំឲ្យទឹកស្រុកកំណើតណាកុំភ្លេចអីសោះអរគុណ ថ្ងៃក្រោយមិនដឹងថាមានពេលទៀតឬក៏អត់ទេឥឡូវចេះចោះសារលបងពេលបែកគ្នានេះប្រកួតគ្នាពីបិស្នេទៅយ៉ាងម៉េចដែរ បានខ្ញុំខ្លាចទេនិយាយទៅមើលបាយយ៉ាងម៉េច បានដំបូងខ្ញុំនឹងប្រើកណ្ដាប់ដៃជើងជង្គង់កែងរបស់ឆាយឆាយស្ដាយកណ្ដាប់ដៃចាំទទួលយកទៅអូ សាហាវមែនអញ្ចឹងខ្ញុំឲ្យចេញរន្ទះជើងរបស់នាងហ្វង វ៉ាអូយឈឺឥឡូវនេះខ្ញុំនឹងមកចេញដៃស្វានេះទល់ហើយកបិតរន្ទះរបស់វ៉ាងស៊ីអ៊ូហើយកាប់នាងខ្វាយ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  អញ្ចឹងខ្ញុំនឹងប្រើក្បាច់កំពូលមិនដាច់ចិត្តពីលោកទេ វ៉ាយសាហាវដល់ម្លឹងផងហើយពឹសពលខ្លាំងណាស់អញ្ចឹងខ្ញុំនឹងមកចេញកំពូលសៀតរបស់ខ្ញុំដែរគឺកំពូលសៀតមិនដាច់ចិត្តពីនាងទេតែទេ ហេចាខ្ញុំប្រាប់ឲ្យថាកុំឲ្យហៅខ្ញុំតែទេឲ្យហៅខ្ញុំថាត្រាប់កម្រក់ឈ្មោះអាក្រក់ស្ដាប់យ៉ាងនេះហៅធ្វើស្អីទៀតពួកខ្ញុំឃើញយើងធំពេញវ័យហើយហៅតែទីស្និទ្ធស្នាលបន្តិចថ្ងៃក្រោយកុំឲ្យគេហៅឈ្មោះអាក្រក់ស្ដាប់យ៉ាងនេះទៀតណាតែទីខ្ញុំយល់ប៉ុន្តែក្នុងនាមខ្ញុំជាប្រធានសមាគមទៅហើយអញ្ចឹងខ្ញុំត្រូវតែប្រើឈ្មោះអស់ចាស់បន្តិចមកដាក់ឲ្យសមរម្យនឹងខ្ញុំទៅបានមនុស្សយើងពីដើមមកគឺងាយនឹងសម្របណាស់មិនយូរប្រហែលទាំងអស់គ្នានឹងភ្លេចថាខ្ញុំឈ្មោះតែទីទៅហើយហើយនឹងចាំថាខ្ញុំគឺទ្របកម្រក់អញ្ចឹងគឺដូចជាឆាប់ភ្លេចអ្នកទាំងពីរដែលជាបងប្អូនអញ្ចឹងណាគឺងាយដូចជាខ្ញុំនិយាយអញ្ចឹងមែន មិនក៏ស្រាប់តែដាច់ចិត្តផឹងផឹងយ៉ាងអញ្ចឹង មិនមែនដាច់ចិត្តទេគឺខ្ញុំដឹងថាបើខ្ញុំលេងជាមួយលោកតទៅទៀតនោះគឺមានរឿងកើតឡើង រឿងអ្វី អ្នកទាំងពីរជិះឡានមកប្រហែលហ៎ពីបងជិះទៅឡើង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 យូរពេលយូរពេលឡើងឡើងឡើង មួយមួយនោះមួយនោះមួយនោះហើយអាឡាននេះកាលពីមុនចេញ សំតសំតតាឡានមួយណាទឹកបានចៅចាគឺគឺឡានទី3នោះអេណែណែទិញសបទិញសបបានដែរមួយសន្លឹកគឺ20យួនចាចាណែណែណែ អើតតតចូលលឿងឡើងប្រយ័ត្នឈរលឿងឡើងលឿងឡើងប្រយ័ត្នឈរណាគាត់ឡានក្រុមប្រយ័ត្នណាកាលពីចេញដំបូងគេដាក់ទូរទស្សន៍ដាក់ ណែសិនណាក្រោយពេលយើងឡើងឡាននេះហើយតើត្រូវចូលដំណាក់កាលផ្សេងមួយទៀតនៃឆាកជីវិតមនុស្សហើយឯងត្រៀមរួចហើយនៅនឹង ខ្ញុំខ្លាចទេបងស្រីឆន្ទៈកងប្រុសមានគ្រប់ទិសទីរៀនសភៅ10000ក្បាលមិនស្មើនឹងធ្វើដំណាំ10000យកខ្ញុំគ្រប់គ្រងការសម្រេចចិត្តរបស់បង លោកប៉ាអ្នកម៉ាក់អរគុណអ្នកទាំងពីរផ្ដល់សេចក្តីក្លាហានដល់ពួកខ្ញុំត្រូវជួយពួកខ្ញុំថ្ងៃក្រោយបានជោគជ័យដោយបំណងផងណែណែណែកុំលីគេអី ជួយគេគឺជារឿងមួយដែលគួរសប្បាយចិត្តណាដើម្បីគេដើម្បីយើងត្រូវតែជួយគេបងស្រីម្នាក់នេះដូចជាខ្វះជាតិអំបិលយកមិនដឹងទេ ស្មានតែខ្លួនឯងនៅបកកែណាស់ដឹងស្អីខ្លះទៅ យ៉ាពីបងហើយមកអស់វីបងហើយ មាន យប់នេះមីឡានចូលរួមប្រកួតហើយនៅសល់1ម៉ោងទៀតចាប់ផ្ដើមប្រកួតហើយប្រកាសជាមិនបានមើលទេបងស្រីអើយ កុំមើលមកយប់ទៅ លែងបានមើលហើយប្រកាសជាលែងបានមើលហើ កុំធ្វើចឹងអីមើល លែងបានមើលហើយ មិនមើលមកយប់កុំអីដែរណា ហើយបងប្រកាសជាមិនបានមើលប៉ុន្តែមិនស្អីទេខ្ញុំប្រកែភ្លេចដល់ម្លឹងប្រកាសជាឆាប់ភ្លេចបើកុំមើលរូបរាងដែលមិនសប្បាយចិត្តទៅវាចាប់រឿងបាត់ទៅហើយប្រកាសជាមិនបានមើលទេ សពឡានខ្ញុំចង់ចុះពីឡានខ្ញុំជិះឡានច្រឡំហើយសពឡានខ្ញុំជិះឡានច្រឡំហើយសូមលោកជប់ឡានសិនទៅ អើខ្ញុំជាអ្នកបើករថយន្តដឹកអ្នកដំណើរប្រកាសជាគិតដល់អ្នកដំណើរហើយកុំបារម្ភ អញ្ចឹងបានលោកសពឡានឯកទេសជប់ឡានទៀមទៅ ខ្ញុំគិតដល់ផលប្រយោជន៍របស់ភ្ញៀវទាំងឡាយដូច្នេះខ្ញុំមិនអាចឈប់ទេបើសិនជាឈប់គឺវាខកពេលភ្ញៀវផ្សេងផ្សេងទៀតយល់ទេ ខ្ញុំមិនសូវយល់ទេតម្រាំតែលោកនិយាយចប់នឹងខ្ញុំចុះពីឡានបាត់ទៅហើយណាលោកជួយខ្ញុំទៅបានទេ ឡាននេះបើចង់ឈប់លុះត្រាតែដល់គោលដៅបើមិនដល់ខ្វាងជើខ្ញុំមិនអាចឈប់បាន ណាចាំបងស្រី មិនបានទេលោកសពឡានអព្យាស្រ័យខ្ញុំទៅបានទេ បានបើចឹងនេះអព្យាស្រ័យខ្ញុំវិញទៅទៅអង្គុយវិញទៅ បងស្រីប៉ុណ្ណឹងបានហើយហើយចង់ហើយចង់ សពឡានយ៉ាងហោចណាស់ក៏ខ្ញុំជាភ្ញៀវម្នាក់ដែរទុកមកខ្ញុំផងទៅបានទេ បើនេះជាភ្ញៀវនាងឆាប់ទៅអង្គុយទៅ កុំនិយាយច្រើនពេកបងស្រី ឃើញទេបងប្រុសរបស់នាងកំពុងតែលុំនាងហើយនាងទៅអង្គុយវិញទៅ ណាចាំបងស្រី មិនដែលឃើញអ្នកណាក្បាលរឹងដូចជាលោកចឹងទេ មិនមែនទេខ្ញុំឲ្យមើលមួយថ្ងៃក៏មិនអីដែរយ៉ាងច្រើនណាស់មិនសប្បាយចិត្តមួយថ្ងៃពីរតែប៉ុណ្ណោះឈឺកាពះពីរថ្ងៃបញ្ហាទេបងស្រីណាហើយចង់ មិនបានទេបើនៅមិនឈប់ឡានទៀតខ្ញុំនៅកំទេចឡានចោល នេះមិនឃើញផ្លាទេពេលបើកឡានកុំនិយាយជាមួយអ្នកបើកបរនេះល្មើសវិន័យហើយ បងស្រីបងស្រី មួយ លោកស្វឡាន ពីរ ឈប់ឡានទៅ បាយ ហេ ជើងរសា12ស្នៀតគ្រួសារថង嘿，人人莫愁无伴侣，遥遥路上万里也不觉疲累。嘿。 ហូយមកជើងធ្លីដបូលឡានខ្លាំងមែន។